បាទឥឡូវខ្ញុំទៀតហើយបាទអេអាសោមពិសិដ្ឋអាយុ24 1ម៉ែត្រ7វាយបាន98ដងឈ្នះ68ចាញ់18ស្មើ1ផ្ដួលដៃគូឲ្យសន្លប់លោកគ្រូពេទ្យជួយសង្គ្រោះបឋម12ដងស្រុកកំណើតភូមិព្រៃផ្អើឃុំសំឡីស្រុកកំពង់រោខេត្តស្វាយរៀងបាទចុងក្រោយជាមួយភូមិជាកីឡាករប្រខណ្ឌនៅក្នុងក្លឹបវិបុលនរិទ្ធខណ្ឌពោធិ៍សែនជ័យលោកគ្រូបង្វឹកគឺលោកគ្រូឡុងវិបុលថ្វាយបង្គំគ្រូរំលឹកគុណគ្រូមហាឌីសារីហ្វីអាយុ22ឆ្នាំ1ម៉ែត្រ64ហេដែរលើវិញ1ម៉ែត្រ64ណាម៉ែត្រទិញមកពីថៅបៅអើយបាទដាក់គីឡូដាក់កម្ពស់នេះអត់ត្រូវទេបាទគាត់ខ្ពស់ជាងខ្ញុំហើយខ្ញុំនេះ1ម៉ែត្រ77ហើយហ្នឹង បាទវាយបាន12ដងឈ្នះ7ចាញ់5មិនដែលស្មើផ្ដួល2មកពីអ៊ីរ៉ង់បាទអត់ទេបកគោខៀវនេះយ៉ាងហោចណាស់ក៏1ម៉ែត្រ7ជាងដែរហើយដល់ពេលដាក់1ម៉ែត្រទឹកទី1 round 1អូយប៉ិនគ្នាល្អធាក់មួយរបស់ពិសិដ្ឋធាក់មួយទុនអូយពេញទាត់មួយជើងរបស់សារីហ្វីទាត់ជើងក្រោមដៃរបស់សារីហ្វីកាប់កែរបស់សារីហ្វីអាយ៉ាលេងកាចកាចទាត់ជើងមួយរបស់សារីហ្វីកណ្ដាប់ដៃរបស់សារីហ្វីទាត់មួយជើងរបស់ពិសិដ្ឋដៃរបស់សារីហ្វីទាត់របស់ពិសិដ្ឋដៃរបស់សារីហ្វីទាត់អូយអាសារីហ្វីបាទសាក់មកប្រមាណវគ្គដំបូងជាមួយសោពិសិដ្ឋចង់ដឹងជើងពិសិដ្ឋល្អអត់ទាត់មួយជើងចូលមួយដៃទៀតទាត់មួយជើងមកទាត់ផុតបាត់របស់ពិសិដ្ឋធាក់មួយរបស់សារីហ្វីទាត់ចូលគល់ភ្លឺបាទអីចាស់បាទសារីហ្វីមិនចេញមកប្រាយមានអីដល់សងពីពិសិដ្ឋដល់ឥឡូវរៀងញិនបន្តិចដែរទាត់គល់ភ្លឺរបស់ពិសិដ្ឋទាត់ខាងលើរបស់សារីហ្វីទាត់គល់ភ្លឺរបស់សារីហ្វីធាក់របស់ពិសិដ្ឋកេនស្មើជួយគុណខ្មែរធាក់មួយរបស់ពិសិដ្ឋទាត់មួយទៀតទាត់សងមកវិញរបស់សារីហ្វីកែងរបស់សារីហ្វីទាត់គល់ដល់អេមិនចេះមិនកម៉ាទឹកទី1ទៀតមែនអាធាក់មួយរបស់ពិសិដ្ឋវាយមកពួកបេះខាងលើកាប់មួយកែងអើពិសិដ្ឋឃើញកន្លែងហើយទាត់មួយជើងរបស់ពិសិដ្ឋកែងបោ កុសល1 2 3 4 5 6 7 8 9 10 ពីរបាទវិញ បាទមើលទៅពិសិដ្ឋបាទប្រហែលជាពិបាកមែនតើហើយបាទ បាទពិសិដ្ឋគឺដៃរបស់គាត់ភ្លាត់រហូតបាទ បាទលើកនេះគឺជាលើកទី3ហើយបាទដែលគាត់ភ្លាត់ស្មាណា បាទ បាទ បាទតាមពិតសារីហ្វីអមិញមិញចង់ខូចជើងហើយបាទ នេះវែងមកល្មមបាទចឹងគឺលើកនេះទៀតពិសិដ្ឋជាលើកទី3របស់គាត់ណា បាទសារីហ្វី បាទដែលភ្លាត់ស្មាបាទ 67ណា បាទ 67 បាទបាទប្រកោទូទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលខៀវម៉ាឌីសារីហ្វីឈ្មោះកីឡាករបង្គោលក្រហមហើយកីឡាករបង្គោលក្រហមមកបងការប្រកួតក្នុងទឹកទី1។